នាំគ្នាផ្អើស៊ីហ្គាមកប្រអប់7000ដុល្លារមានម៉ានគាត់រាប់មិញ10ហើយឥឡូវយើងមកញ៉ាំម្ហូបនៅហ្នឹងនេះជាម្ហូបពិសេសប្រចាំហាងហ្នឹងអឺ spring roll ហើយត្រីអូម្ហូបគេស្រស់ៗឆ្ងាញ់ឆ្ងាញ់ណាមួយមុខណាក៏ឆ្ងាញ់ដែរសប្បាយញ៉ាំមែនហើយញ៉ាំហើយចង់មានអារម្មណ៍ថាស្រស់ចឹងណាចង់ញ៉ាំទៀតមុខណាក៏មានអារម្មណ៍ថាស្រស់ហ្មងមិនថាជាឆៅឬក៏ឆ្អិនទេគឺដាក់ទៅគឺមានអារម្មណ៍ថាដូចយើងនិយាយចឹងណាវាស្រស់ក្នុងមាត់ណាហើយអាម្ហូបនេះវាមានខ្ចប់អីទួចចឹងហើយមានអាស្អីគេអាពងកម្មាលឿងលឿងហ៎នៅខាងក្នុងហ៎ហើយយើងខ្ចប់មួយសារាយសមុទ្រអីហ្នឹងមកអូអាហ្នឹងក៏ឆ្ងាញ់ហើយបាយគេឆ្ងាញ់ណាស់លោកអើយម្ហូបគេដាក់ចូលមាត់អស់ឡើងទុនល្វើយជាតិហ្មងណាហើយញ៉ាំតាន់តិចឆ្អែតហើយគឺម្ហូបជប៉ុនគេហ្នឹងហើយអានេះអា special ដែលខ្ញុំនិយាយ spring roll មិញហ្នឹងគេរុំអឺនេះហៀទឹកមុខមកបាយខណហើយជាមួយ salmon ស្អីអូយឆ្ងាញ់ណាស់លោកអើយហើយនេះទៅក៏ឆ្ងាញ់អូយចង់ញ៉ាំទៀតចង់ញ៉ាំទៀតញ៉ាំរាល់ថ្ងៃក៏បានដែរឆ្ងាញ់ណាស់លោកអើយហើយផ្អែមថាញ៉ាំទៅជក់មាត់ហ្មងទោះជាមានអារម្មណ៍ថាឆ្អែតហើយចង់កំងទៀតកំងទៀតហើយពួកហ្នឹងថ្ងៃហ្នឹងពួកខ្ញុំកំងច្រើនណអូយញ៉ាំមកចាស់ដៃហ្មងនេះអូយបងស្រីខ្ញុំមួយមួយឆ្ងាញ់អាហ្នឹងអស់អាហ្នឹងមុនគេហើយមានក្តាមសក្តាមអីអញ្ចឹងណាថ្ងៃហ្នឹងខ្ញុំកំងយ៉ាហឺកំងអីអីស្លាប់អីដែរទៅតាំងពីដើមមកហើយយកបានផថតឯញ៉ាំឡើងខ្ទេចក្លៀនពេកញ៉ាំមុនមុនថតទៀតហើយមកហូបច្រើនណាមែនបងប្អូនហូបច្រើនណាស់ហើយញ៉ាំឡើងហល់ហ្មងម្នាក់ម្នាក់ញ៉ាំឡើងឆ្ងាញ់ហ្មងហើយឥឡូវយើងអឺនាំមកមើលក្នុងបន្ទប់ VIP គេហ្នឹងកន្លែងហ្នឹងយើងអង្គុយញ៉ាំហើយគេធ្វើម្ហូបចម្អិននៅមុខយើងឲ្យយើងណាក្នុងម្នាក់វាមាន100ដុល្លារជាង200ជាង300ជាងហើយបើស្រាគេនេះលយគេធ្វើពីនាគអូយដឹងជាឆ្ងាញ់ថ្លៃប៉ុណ្ណាឡើងខ្ញុំនាំបងប្អូនមកមើលបន្ទប់ VIP Cigar កន្លែងហាងហ្នឹងគេមានទាំងម្ហូបគេមានទាំង Cigar ហើយគេនាំទាំងចូលស្រាទៀតហើយមកបន្ទប់គេ VIP គេឃើញទេអូយថាដាក់ភ្លើងឡើងទុនល្វើយសាឡុងឡើងស្អាតហើយអង្គុយទៅមានអារម្មណ៍ថាអើយតិចចិត្តហ្មងណាយើងកំងអំ700អាមួយដើម700ហើយគាត់ក៏បាននាំពួកខ្ញុំទៅមើលបន្ទប់ VIP មួយទៀតអានេះសម្រាប់គ្នាតិចណាសម្រាប់បងប្អូនមានតែ2នាក់ឬរមតិចតែ2នាក់ឬ3 3 4នាក់មិត្តភ័ក្តិអីចឹងណាបន្ទប់គេគេមានច្រើនបន្ទប់មានបន្ទប់ទូចបន្ទប់ធំចឹងហើយនេះជាបន្ទប់ស៊ីហ្គាមួយដែរនៅជាប់នឹងអាហាងស៊ីហ្គានៅខាងក្រោមហ្មងហើយបើនេះវិញមួយដើមណា700ដុល្លារតែគេមានប្រអប់ស្អាតហើយគេមាន season គេច្រើនបែបច្រើនយ៉ាងបងប្អូនចង់ឃើញទេ7000មកប្រអប់ហ្នឹង7000ដុល្លារនឹងជាឆ្ងាញ់បែបណាទេ7000ដុល្លារហ្នឹងជក់ទៅអាហ្នឹងហក់ហ្មងហោះហ្មងជក់ទៅហោះហើយមិនចាំធ្វើស្អីស្អាតសបាយយកសង្ស័យតែអញ្ចឹងអីឡើងទៅឆ្ងាញ់ពេកភ្លេចណែនាំហាងហាងគេហ្នឹងនៅខាងកោះពេជ្រណានៅចិត្តស្ពានទី3នៅកោះពេជ្រអូយមានគ្រប់យ៉ាងមកក៏នាំចូលឯងស្រាស៊ីហ្គាទៅមានមួយសេតហ្មងបងប្អូនចង់ទៅធ្វើ birthday ហ្នឹងអត់ខំម្ដងឯង។